ហ៊ុនអាស៊ីបានផ្លាស់ប្ដូរតម្លៃតិចតួចប៉ុណ្ណោះក្នុងពេលជួញដូរកាលពីសប្ដាហ៍មុនដោយវិនិយោគិនផ្ដោតការយកចិត្តទុកដាក់លើកិច្ចប្រជុំរបស់ធនាគារកណ្ដាលសហរដ្ឋអាមេរិកនៅសប្ដាហ៍នេះត្រូវបានគេរំពឹងថានឹងកាត់បន្ថយអត្រាការប្រាក់ពី 5.50% មកនៅ 5.25% លំអិតព័ត៌មានដោយលោកហ៊ុនស៊ីឡូនបើយោងតាម website investing.com បានឲ្យដឹងថាបណ្ដាភាគហ៊ុនក្រុមហ៊ុនរបស់ហុងកុងបានធ្លាក់ចុះបន្ទាប់ពីចេញផ្សាយទិន្នន័យសេដ្ឋកិច្ចទន់ខ្សោយពីប្រទេសចិនកាលពីសប្ដាហ៍មុនប៉ុន្តែបរិមាណជួញដូរក្នុងតំបន់ត្រូវបានកំណត់ដោយសារថ្ងៃឈប់សម្រាកទីផ្សារនៅក្នុងប្រទេសចិនជប៉ុននិងកូរ៉េខាងត្បូងទីផ្សារស៊ីបានយកសញ្ញាវិជ្ជមានមួយចំនួនពីដំណើរការខ្លាំងនៅ Wall Street កាលពីសប្ដាហ៍មុនដែលការកើនឡើងនៃសុទិដ្ឋិនិយមលើអត្រាការប្រាក់ទាបបានជំរុញឲ្យមានការកើនឡើងយ៉ាងខ្លាំងនៃតម្លៃភាគហ៊ុនជាមធ្យមបានខិតជិតដល់កំណត់ត្រាកម្រិតខ្ពស់កាលពីថ្ងៃសុក្រភាគហ៊ុនក្រុមហ៊ុនហុងកុងធ្លាក់ចុះដោយសារទិន្នន័យចិនខ្សោយដោយតម្លៃភាគហ៊ុនរបស់ក្រុមហ៊ុនហៀងសេងរបស់ហុងកុងបានធ្លាក់ចុះ 0.6% បន្ទាប់ពីមានការវិភាគសេដ្ឋកិច្ចចិនខ្សោយជាបន្តបន្ទាប់តន្ត្រីសេដ្ឋកិច្ចប្រទេសចិនដែលបានចេញផ្សាយកាលពីចុងសប្តាហ៍នេះបានបង្ហាញថាផលិតកម្មឧស្សាហកម្មនិងការលក់រាយរបស់ចិនបានធ្លាក់ចុះតិចជាងការរំពឹងទុកនៅក្នុងខែសីហាអត្រាអត់ការងារធ្វើបានកើនឡើងខណៈពេលដែលតម្លៃផ្ទះបានធ្លាក់ចុះក្នុងរយៈពេលប្រមាណខែជាប់គ្នាការវិភាគនេះបានបង្កើនជាក្តីបារម្ភលើការធ្លាក់ចុះជាបន្តក្នុងសេដ្ឋកិច្ចដ៏ធំបំផុតរបស់បណ្ដាប្រទេសក្នុងទ្វីបអាស៊ីដោយធ្វើឲ្យមានការថយចុះនៅទស្សនៈវិជ្ជមានចំពោះប្រទេសនិងទីផ្សារក្នុងតំបន់អនាគតរបស់លោកអ្នកកាន់តែភ្លឺស្វាងដោយសាកលវិទ្យាល័យ Bill Bray LT The best quality of education in Cambodia វីតាមោទនភាពផលិតផលជាតិនំប៉័ងបាយ័នតែងតែនៅជាមួយលោកអ្នកគ្រប់កាលៈទេសៈទឹកពិសាកម្ពុជាជម្រើសដ៏ឆ្លាតវៃសម្រាប់សុខភាពអូគីដេវីឡាយើងជាអ្នកអភិវឌ្ឍអចលនទ្រព្យដែលរីកចម្រើនលឿនបំផុតនៅកម្ពុជាណាហ្កាវលទទួលយកនៅបទពិសោធន៍ដ៏អស្ចារ្យពីមណ្ឌលកំសាន្តប្រចាំតំបន់ទន្លេមេគង្គ